រឿងស្នេហ៍ធ្លាក់ពីលើមេឃភាគទី4បេសកកម្មចាក់ចេញពីក្នុងព្រៃរាត្រីយប់ស្ងាត់បានចូលមកដល់ពន្លឺព្រះច័ន្ទពេញបរមីរះត្រដែតបំភ្លឺលោកាមនុស្សប្រុសស្រីមួយគូកំពុងដើរបណ្ដើរគ្នាលោបលោបដោយមានស្ពាយថង់យាមជាប់នឹងខ្លួនម្នាក់មួយសាយ៉ាំនេះយើងចេញទៅក្រៅភូមិយ៉ាងម៉េចបើកូនចៅពុករបស់នាងយាមពេញផ្លូវចេញបែបហ្នឹងកុំមាត់ច្រើនបន្តិចទៀតលោកលែងឆ្ងល់ហើយសាយ៉ាំលោកទាញបំពង់វែងមួយចេញពីថង់យាមរបស់នាងរួចញាត់ថ្នាំជក់ចូលទៅក្នុងនឹងនាងដើរចេញឆ្ងាយពីឆៃបន្តិចក៏អុចបំពង់នោះឲ្យឆេះរួចគប់ចូលក្នុងវងអ្នកយាមតែម្ដងស្ងាត់អ្នកយាមប៉ុន្មានអ្នកនោះដេកដួលសន្លប់ស្ដូកដោយគ្មានសំឡេងម៉ោះលោកឆាប់ចេញឲ្យលឿនមកកុំភ្លេចខ្ទប់ច្រមុះផងណាឆៃស្ទុះរត់ទៅតាមនាងដោយយកដៃខ្ទប់មាត់និងច្រមុះចិត្តឆឹងតាមបណ្ដាំរបស់សាយ៉ាំអំបញ្ញមិញនេះនាងទៅធ្វើអីបានពួកអស់នោះសន្លប់ស្ដូកបែបនេះគឺខ្ញុំដុតថ្នាំជក់សណ្ដំនឹងណាសាយ៉ាំឈប់ដំណើរបន្តិចរួចបែរក្រោយនិយាយទាំងទឹកភ្នែករលីងរលោងថាកូនសុំទោសលោកពុកកូននឹងត្រឡប់មករកលោកពុកវិញនៅថ្ងៃណាមួយជាមិនខានទេសូមព្រះជួយតាមថែរក្សាពុកនិងស្រុកភូមិរបស់យើងផងឆៃយកដៃអង្អែស្មានាងរួចក៏រត់ទៅមុខបន្តទៀតរហូតដល់ព្រៃក្រាស់មួយឆៃលាន់មាត់ថាសាយ៉ាំខាងមុខនោះងងឹតណាស់មើលទៅព្រៃក្រាស់ទៀតមិនដឹងថាមានអ្វីឬក៏អត់ទេយើងគួររកកន្លែងសម្រាកសិនចាំព្រឹកឡើងចាំបន្តដំណើរទៅមុខទៀតយ៉ាងម៉េចដែរបើលោកចង់សម្រាកក៏សម្រាកចុះខ្ញុំត្រូវតែបន្តដំណើរទៅមុខទៀតជាដាច់ខាតអេធ្វើអញ្ចឹងមិនបានយ៉ាងម៉េចបានចេញពីភូមិហើយចង់ប្លង់ខ្ញុំចោលនៅទីនេះមែនទេនាងល្អិតលោកនេះចំជាសាំញ៉ាំមែននាងថាឲ្យប្តីខ្លួនឯងបែបនេះហ៎អ្នកណាប្តីខ្ញុំចុះក្រែងយើងទាំងពីររៀបការជាមួយគ្នាហើយតើណែលោកចាំទុកឲ្យច្បាស់ណានៅក្នុងភូមិពរងយើងមានឈ្មោះជាប្តីប្រពន្ធនឹងគ្នាមែនតែចេញផុតពីទីនេះទៅយើងគ្មានត្រូវជាអ្វីនឹងគ្នាទៀតទេឮសម្ដីនេះហើយឆៃញញឹមហើយក៏អោនមកចិត្តមុខរបស់សាយ៉ាំហើយនិយាយតិចៗថាចាំពាក្យនឹងទុកខ្លួនឯងណានាងល្អិតប្រយ័ត្នថ្ងៃក្រោយបដូរចិត្តខ្ញុំមិនធានាទេណាសាយ៉ាំស្លងនឹងផ្ទៃមុខរបស់ឆៃបន្តិចក៏ប្រញាប់ងាកចិត្តរួចស្រដីថាតោះយើងទៅមុខទៀតដើរចូលក្នុងព្រៃបានបន្តិចសុកសុកសំឡេងចម្លែកមួយបន្លឺឡើងឆៃហាក់ដូចជាមានអារម្មណ៍ភ្ញាក់នឹងសំឡេងនោះរួចក៏សួរថាសាយ៉ាំនាងមានឮសំឡេងអ្វីទេសាយ៉ាំឈរនៅស្ងៀមរួចនិយាយថាខ្ញុំឮតើវាជាសំឡេងអ្វីដែរគឺទីនេះគឺជាព្រៃខ្លាពុទ្ធោហើយនេះយើងត្រូវចោលឆ្អឹងនៅក្នុងព្រៃនេះមែនទេមាត់អត់គម្របមែនលោកឯងនៅតែស្ងៀមទៅពេលនោះស្រាប់តែមានខ្លាដំបងធំមួយឈរជ្រែងកាក់ដំណើរអ្នកទាំងពីរដោយកែវភ្នែកមុតស្រួចសាយ៉ាំនិងឆៃសម្លឹងមើលខ្លានោះឡើងកាំងមួយសន្ទុះក្រោយមកឆៃក៏បានឈរពាំងមុខរបស់សាយ៉ាំនេះលោកធ្វើស្អីហ្នឹងសាយ៉ាំខ្ញុំដឹងថាយើងមិនអាចរត់លឿនជាងខ្លាមួយនេះបានទេដូចនេះបើវាចង់ស៊ីយើងឲ្យវាស៊ីខ្ញុំមុនចុះហើយនាងត្រូវតែរត់ចេញទៅមុខទៀតណាកុំឈប់អីសាយ៉ាំមើលមុខឆៃឡើងផ្លឹកដោយកែភ្នែករលីងរលោងនឹងសម្ដីរបស់គេលោកមិនខ្លាចស្លាប់ទេអខ្ញុំខ្លាចតែខ្ញុំគ្រាន់តែចង់សងគុណអ្នកដែលបានជួយសង្គ្រោះជីវិតរបស់ខ្ញុំមុនពេលដែលខ្ញុំស្លាប់សាយ៉ាំនាងត្រូវតែរត់ចេញពីទីនេះណា សៃយ៉ាំស្ងាត់មាត់បានបន្តិចក៏ទាញយកអ្វីម្យ៉ាងក្របៗដូចជាអង្ករមួយក្តាប់សូត្រអ្វីម្យ៉ាងហើយបាចអង្ករនោះទៅលើសត្វខ្លាសៃយ៉ាំនាងធ្វើអីហ្នឹងម្តេចនៅមិនរត់ទៀតនាងមិនបានឆ្លើយតបនឹងសំណួររបស់ឆៃទេ តែសត្វខ្លាមួយនោះបន្ទាប់ពីត្រូវគ្រាប់អង្កររួច វាក៏រត់ចេញពីទីនេះបាត់ប្រៀបដូចជាខ្លាចអំណាចអ្វីម្យ៉ាងមុននេះនាងធ្វើអ្វីម្តេចក៏ខ្លាមួយនោះរត់បាត់ជើងសភ្លេចបែបនេះគឺខ្ញុំសូត្រមន្តអាគមសូមបើកផ្លូវធ្វើដំណើរក្នុងនាមជាម្ចាស់ព្រៃនៅទីនេះឆៃសឹងមិនជឿនឹងអភិនិហារដែលបានកើតឡើងដោយនាងតូចម្នាក់នេះតែគេក៏មិនបានប្រកែកគេចាប់ដៃសៃយ៉ាំរត់បន្តដំណើរចេញពីទីនេះឲ្យបានឆ្ងាយមុនព្រះអាទិត្យរះខ្លាចក្រុមកោសម្ព័ន្ធរបស់ពុកសៃយ៉ាន់តាមទាន់ពួកគេរត់មកដល់ដងអូរមួយហូរកាត់ផ្លូវមួយខ្សែដែលមានទឹកហូរខ្មួខ្មាញ់សៃយ៉ាំនាងឆាប់ឡើងជិះលើខ្នងខ្ញុំមកសៃយ៉ាំមិនយល់ពីសម្ដីបុរសម្នាក់នេះទើបនៅស្ងៀមធ្វើមុខលែងឡង់ឆៃក៏និយាយបន្តរាងតូចស្គមកំប្រឹងដូចក្តឹបមនុស្សបែបនេះប្រកាសជាទឹកហូរយកទៅបាត់ឥឡូវហើយឆាប់ឡើងជិះលើខ្នងខ្ញុំមកខ្លួនយើងនឹងធ្ងន់មិនហូរតាមទឹកហើយក៏ដើរមិនដួលនៅក្នុងទឹកដែរគេបន្ទន់ខ្លួនឲ្យសៃយ៉ាំឡើងជិះលើខ្នងរបស់គេនាងគ្មានជំរើសនោះទេព្រោះគេនិយាយក៏ត្រូវម្យ៉ាងដែរខ្លួននាងតូចបានឡើងផ្អឹបលើខ្នងរបស់ឆៃនាងមានអារម្មណ៍រសាប់រសល់ខុសពីធម្មតាត្បិតខ្លួនមិនដែលស្និទ្ធស្នាលប៉ះខ្លួនបុរសណាពីមុនមកឡើយត្បិតឆៃមានសម្ដីមិនសូវពីរោះបន្តិចមែនតែគេក៏យកចិត្តទុកដាក់មើលថែទាំនាងបានល្អផងដែរក្រោយពីដើរឆ្លងអូររយៈពេលយូរមកឆៃអស់កម្លាំងក៏សុំសៃយ៉ាំសម្រាកបន្តិចសឹមបន្តដំណើរទៅមុខទៀតព្រះអាទិត្យចាប់ផ្ដើមបញ្ចេញរស្មីរះដេដាសពេញផ្ទៃមេឃសត្វបក្សាបក្សីក្នុងព្រៃស្រែកក្អាកក្អាយនាពេលព្រឹកព្រលឹមអមនឹងក្លិនផ្កាចម្រុះសាយភាយកំឡោះឆៃក្រោកពីដំណេកក្រឡេកឃើញនាងតូចច្រមុះកំពុងកេងកោយផ្លូវរបស់គេពន្លឺជះចោលផ្ទៃមុខនារីសម្បុរស្លែបានសង្កេតឲ្យឃើញហេតុចម្លែកមួយដោយសម្បុរស្លែរបស់នាងហាក់ដូចជារលុបអស់ខ្លះប្រៀបដូចជាមិនមែនជាសាច់ស្បែករបស់នាងឡើយឆៃអោនជិតមុខរបស់នាងបន្តិចស្រាប់តែនាងភ្ញាក់ច្រងាងនេះលោកឯងចង់ធ្វើស្អីហ្នឹងចង់រំលោភនាងទេដឹងមនុស្សឈួតលប់សតិមែននាងនិយាយដោយយកថង់យាមមកវាយឆៃឆៃក៏យកដៃបាំងហើយនិយាយថាបានហើយបានហើយខ្ញុំនិយាយលេងទេឃើញមុខនាងខ្ញុំរំលោភមិនចេញទេមនុស្សអីសម្បុរម្ដងសម្ដងស្លែអញ្ចឹងនិយាយរួចឆៃងើបដើរទៅមុននាងបាត់បន្សល់ទុកជាចម្ងល់សម្រាប់នាងចំពោះពាក្យសម្ដីរបស់គេបើតាមផែនទីរបស់ម៉ាក់ខ្ញុំគឺយើងឆ្លងទៅព្រៃក្រាស់មួយខាងមុខនឹងគឺយើងចេញផុតពីតំបន់នេះហើយពួកគេក៏បន្តដំណើរទៅមុខរហូតដល់កន្លែងមួយស្រាប់តែឮសំឡេងចម្លែកសៃយ៉ាំសួរទៅកាន់ឆៃលោកមានឮសំឡេងអ្វីទេសំឡេងនេះដូចជាសំឡេងម៉ាស៊ីនម៉ាស៊ីនមែនហើយសំឡេងដូចជាម៉ាស៊ីនអាឈើពួកគេដើរលោបលោបអើតមើលទិដ្ឋភាពមនុស្ស3នាក់កំពុងលួចធ្វើសកម្មភាពបំផ្លាញព្រៃឈើយើងគួរធ្វើបែបណាទើបអាចឆ្លងផុតទីនេះទៅលោកសៃយ៉ាំមិនទាន់បានបញ្ចប់សំណួររបស់ខ្លួនស្រួលបួលផងស្រាប់តែមានកំភ្លើងវែងមួយគូភ្ជង់ក្បាលនាងនិងឆៃបុរសទាំងពីរនោះក៏និយាយថាពួកឯងជិះនរណាឆៃដែលកំពុងលើកដៃឡើងក៏ឆ្លើយនឹងសំណួរមួយនេះគឺពួកខ្ញុំគ្រាន់តែជាអ្នកដំណើរវង្វេងផ្លូវដើរកាត់តំបន់នេះតែប៉ុណ្ណោះ បុរសម្នាក់ស្រែកកំហូចកុហកពួកឯងជាកេញរបស់ប៉ូលីសមិនមែនទេមិនមែនទេបុរសនោះទាញសាក់កាដូរបស់ឆៃមកឆែកស្រាប់តែឃើញឯកសណ្ឋានកងទ័ពអាកាសរបស់ឆៃជុំនេះជាស្អីបុរសម្នាក់បាញ់កំភ្លើងឡើងលើមួយគ្រាប់លន់សំឡេងឮពេញព្រៃសៃយ៉ាំញ័រខ្លួនដូចជាកូនសត្វព្រោះនេះជាលើកទីមួយហើយដែលនាងបានឃើញនិងឮសំឡេងគ្រាប់កាំភ្លើងបែបនេះឆៃស្ទុះធាក់កាំភ្លើងអ្នកទាំងពីរធ្លាក់មកដីហើយក៏ប្រវាយប្រតប់ជាមួយពួកគេទាំងពីរនាក់តែឯងសៃយ៉ាំស្ទុះរើកាំភ្លើងនោះមកកាន់ហើយនិយាយថាពួកឯងឆាប់ដោះលែងប្តីរបស់យើងភ្លាមប្រយ័ត្នយើងបាញ់បំបែកក្បាលពួកឯងទាំងអស់គ្នាឮសៃយ៉ាំនិយាយបែបនេះឆៃឡើងភាំងអារម្មណ៍គ្នាពួកនោះម្នាក់ដើរមកចិត្តសៃយ៉ាំតែនាងព្យាយាមបាញ់កាំភ្លើងយ៉ាងម៉េចចេញបើនាងមិនចេះប្រើកាំភ្លើងផងគេក៏ស្ទុះកញ្ឆក់កាំភ្លើងមកកាន់ហើយភ្ជង់សៃយ៉ាំនិងឆៃដដែលយើងនឹងសម្លាប់ពួកឯងបំបិតមាត់នៅទីនេះឆៃក៏និយាយយ៉ាងមុតមមថាបើឯងចង់សម្លាប់តែយើងម្នាក់បានហើយកុំមកប៉ះពាល់ប្រពន្ធរបស់យើងឲ្យសោះសៃយ៉ាំរេភ្នែកសម្លឹងមើលមុខគេទាំងរលីងរលោងព្រោះគ្រប់ពេលដែលមានបញ្ហាត្រូវប្ដូរជីវិតគេតែងតែចេញមុខពលីដើម្បីនាងជានិច្ចនាងលូកដៃចាប់ដៃរបស់ឆៃហើយនិយាយតិចៗថាខ្ញុំមិនទៅណាចោលលោកជាដាច់ខាតបើស្លាប់យើងត្រូវស្លាប់ជាមួយគ្នាពួកគេទាំងពីរសម្លឹងមើលមុខគ្នាហើយបិទភ្នែកទទួលយកថ្ងៃអវសានរបស់ពួកគេសំឡេងកេះកាយកំភ្លើងបន្លឺឡើងស្រាប់តែសំឡេងស្រែករបស់អ្នកកាន់កំភ្លើងទាំងពីរលាន់ឡើងកំភ្លើងទាំងអស់ត្រូវបានរបូតចេញពីដៃរបស់ពួកគេសៃយ៉ាំនិងឆៃបើកភ្នែកងាកមើលហេតុការណ៍ក៏ប្រទះនឹងក្រុមកសម្ព័ន្ធភូរុងប្រហែលជិត20នាក់ហុំព័ទ្ធទីនេះលោកពុកវត្តមានរបស់មេកសម្ព័ន្ធភូរុងធ្វើឲ្យសៃយ៉ាំភ្ញាក់ផ្អើលនិងផិតភ័យជាខ្លាំងនាងស្ទុះលុតជង្គង់មុខឪពុករបស់នាងប៉ុន្តែគាត់មើលនាងក្នុងកសែភ្នែកមុតស្រួចពោពេញទៅដោយកំហឹងនេះឯងថ្លើមធំហ៊ានរត់ចេញពីកសម្ព័ន្ធផងឯសៃយ៉ាំសៃយ៉ាំចាប់ផ្ដើមសម្រក់ទឹកភ្នែកតក់តក់យំហ៊ូអោបជើងឪពុករបស់ខ្លួនលោកពុកកូនសុំទោសកូនចង់ទៅរកលោកយាយតាមបណ្ដំរបស់អ្នកម៉ែកូនចង់ជួបមុខក្រុមគ្រួសាររបស់អ្នកម៉ែចង់ស្គាល់បងប្អូនញាតិសន្តានដើមកំណើតរបស់កូនចុះយើងមិនជាប់សាច់ឈាមជាមួយឯងទេមែនទេហើយទីនេះមិនមែនជាកន្លែងកំណើតរបស់ឯងទេយើងប្រាប់ឯងប៉ុន្មានដងហើយថាបើសិនជាហ៊ានឈៀងជើងចេញពីទីនេះយើងនឹងមិនអោយឯងមកជន់ដីភូរុងនេះទៀតទេឯងចង់ទៅណាស្លាប់រស់នៅឯណាក៏យើងលែងចង់ដឹងឮទៀតហើយសៃយ៉ាំយំសស្រាក់អួនណានក្នុងចិត្តរកឆ្លើយតបអ្វីមិនត្រូវឃើញបែបនេះឆៃបានដាក់ខ្លួនចុះលុតជង្គង់លើកដៃសំពះមេកសម្ព័ន្ធភរុងនេះដែលធ្វើឲ្យសៃយ៉ាំភ្ញាក់ផ្អើលជាខ្លាំងក្នុងនាមខ្ញុំជាកូនប្រុសដើមទ្រូង5ហត្ថសូមយកជីវិតមកធានាមើលថែរក្សាអូនសៃយ៉ាំឲ្យបានល្អបំផុតមិនឲ្យនាងរងទុក្ខលំបាកនោះទេខ្ញុំនឹងជួយស្វែងរកលោកយាយរបស់សៃយ៉ាំនិងសម្រេចបំណងប្រាថ្នារបស់នាងទាំងអស់ដើម្បីធានាថានាងបានរស់នៅប្រកបដោយសេចក្តីសុខសុភមង្គលក្រោយពីការចាកចេញពីទីនេះខ្ញុំសូមសន្យានឹងលោកពុកឆៃនិយាយម៉ឺងម៉ាត់នៅចំពោះមុខអ្នករាល់គ្នាដែលធ្វើឲ្យលោកពុកហាក់ស្ងប់ចិត្តចំពោះការចាកចេញរបស់ពួកគេឆាប់នាំគ្នាចេញពីទីនេះទៅតន់យើងមិនតន់ប្ដូរចិត្តបើឯងហ៊ានធ្វើឲ្យកូនស្រីរបស់យើងកើតទុក្ខរស់នៅលំបាកយើងនឹងមិនលើកលែងឲ្យឯងនោះទេឆៃងក់ក្បាលហើយស្ទុះក្របឈរដោយទាញដៃសៃយ៉ាំដែលកំពុងយំឡើងទន់ខ្លួនធ្វើដំណើរចាកចេញពីទីនេះសូមប្រិយមិត្តទាំងអស់មេត្តារងចាំស្ដាប់ភាគបន្តឆាប់ៗនេះសូមអរគុណ។ ។